OK អញ្ចឹងខ្ញុំមាន fat burner ថែមមកទៀតថ្ងៃនេះដោយសារ fat burner នេះវាល្អហើយសបោអ្នកទិញច្រើនអញ្ចឹងខ្ញុំកំងថែម fat burner ទៀតប៉ុន្តែ Yes, thank you. The key over there. Can you pick up? Okay, the towel in here. Okay អញ្ចឹងថ្ងៃនេះ See you tomorrow. Yes, see you. Bye bye. ថ្ងៃនេះខ្ញុំណែនាំអំពី Amino របៀបប្រើប្រាស់ Amino 6000ផលិតផលរបស់ក្រុមហ៊ុន API អញ្ចឹង Amino នេះគេប្រើរបៀបម៉េចខ្ញុំបើកឲ្យលោកអ្នកឃើញសិន OK ក្នុងមួយប្រអប់នេះមាន325គ្រាប់ OK នេះ OK ឥឡូវសាកញ៉ាំមួយគ្រាប់ហឹមសាកមួយ អូយវិញណា រសជាតិដូចទឹកដោះគោអញ្ចឹងអាមីណូមួយគ្រាប់1ក្រាមអញ្ចឹងគេឲ្យយើងញ៉ាំ6ក្រាមមានន័យថាញ៉ាំ6គ្រាប់ក្នុងមួយពេលញ៉ាំ6គ្រាប់មួយថ្ងៃញ៉ាំប្រហែលជាមួយពេលទៅពីរពេលញ៉ាំក្រោយហាត់ប្រាណឬក៏ញ៉ាំពេលណាដែលយើងញ៉ាំបាយរួចហើយអាហារសម្រន់ញ៉ាំដូចអាហារសម្រន់អញ្ចឹងញ៉ាំទៅវាជួយឲ្យរាងកាយយើងទទួលបានអាហារបំពន់គ្រប់គ្រាន់វាមិនធ្លាក់កម្លាំងវាជួយឲ្យសាច់ដុំយើងវានៅចាំល្អមកកំប៉ុងនេះ28ដុល្លារញ៉ាំវាហើយញ៉ាំទឹកឲ្យច្រើនវាគឺជាប្រូតេអ៊ីនសុទ្ធ100% whey វាជាប្រភេទប្រូតេអ៊ីនទេវាជាប្រភេទអាហារប៉ុន្តែគេធ្វើវាជាគ្រាប់វាងាយស្រួលថាយើងមិនបាច់យកកោវាអញ្ចឹងយើងអាចញ៉ាំបានច្រើនច្រើនដងយើងអាចញ៉ាំម្ដង3គ្រាប់ក៏បានយើងញ៉ាំ4ដងក៏បានយើងញ៉ាំម្ដង6គ្រាប់ក៏បានយើងញ៉ាំភ្លាមក្រោយពីយើងហាត់ប្រាណភ្លាមក៏បានគឺយើងញ៉ាំវាបន្ថែមពីលើយើងញ៉ាំ beef protein ឬក៏ whey ទាំងអស់នេះវាជាអាហារបន្ថែមបាទដោយសារវាមានតម្លៃ28ដុល្លារវាធូរថ្លៃដែរអញ្ចឹងយើងអាចដាក់វាតាមខ្លួនបានយើងញ៉ាំវាជាប្រចាំដើម្បីឲ្យសាច់ដុំយើងវាជួសជុលសាច់ដុំយើងទោះបីថ្ងៃហាត់ក៏ដោយថ្ងៃមិនហាត់ក៏ដោយគឺយើងញ៉ាំបានបាទអញ្ចឹងសូមអរគុណនេះជាលក្ខណៈសម្បត្តិបន្ថែមវាមានកាឡូរី28ប្រូតេអ៊ីន6ក្រាមក្នុងមួយ serving គេឲ្យយើងប្រើ6គ្រាប់ហើយយើងប្រើបាន54ថ្ងៃប្រហែលជា2ខែបាទ OK អញ្ចឹងមានលក់នៅក្លឹបហាត់ប្រាណ Mr. Lee Gym Amino សូមអរគុណបាទ។